អីយ៉ាថ្ងៃនេះមកធ្វើការលេងរែងជាមួយប្រូញ៉ាហើយនិងប្រូមេហាអញ្ចឹងណា idol ណាគេខ្លះហ្នឹងហ៎ចាំចូល comment ផងមើលនេះដោយសារតែមុនតនទៅតម្លាក់រាំងថ្មីថ្មោងអញ្ចឹងហ៎អញ្ចឹងហើយខ្ញុំប្រមូលពួកគាត់មកជួយ up រាំងអញ្ចឹងណាព្រោះអីលេងម្នាក់ឯងអីហ្នឹងវាពិបាកលេងខ្លាំងណាស់មកហៅពួកគាត់ជួយ up រាំងអញ្ចឹងទៅគ្រាន់តែចូលដល់ game ភ្លាមយើងមកធ្វើទូនីតិ make យើងឲ្យបានត្រឹមត្រូវអញ្ចឹងណាដូចជា early game អញ្ចឹងយើងមកជួយ farm បើ jungle របស់យើងទៅប៉ុន្តែ jungle នោះទៅ farm ខាងគេបានញ៉ាំបើខ្លួនឯងអត់សូវឆ្ងាញ់ទេតែញ៉ាំបើរបស់គេប្រូញ៉ានេះយ៉ាប់ហ្មងណាអញ្ចឹងហើយបើសិនជាគាត់ចង់ញ៉ាំ blue របស់គេហើយធ្វើមិនទេយើងមានតែជួយគាត់ទៅបន្តពីបី skill លេងលេងទៅបើបានហើយក៏យើងចំណេញដែរអឺហើយយប៉ែផាសាហ្នឹងកើតអីគេហ្នឹងមកចង់សងសឹកយកបើក្រហមរបស់យើងវិញមែនហ្នឹងណែទៅចូលដល់ទឹកដីរបស់គេហើយគឺអត់មានអីរួចខ្លួនទេចាគឺតាមវាយនឹងឯងទៅងាប់ហ្នឹងញ៉ាំបើរបស់គេមកលើកទី1ទៅមានអារម្មណ៍ថាឆ្ងាញ់អញ្ចឹងហើយបានប្រូញ៉ាហ្នឹងឥឡូវមកលួចបោះគេទៀតហើយចង់បានទៀតដល់ដោយសារតែវាជាតិពេកហ៎ឲ្យបើតាមសម្រួលអីអត់ទេយប៉ែនេះមកធ្វើអង្គរៈការពារមកការពារបោះអីចឹងណាយកមុខយកមាត់ណាថ្ងៃឥឡូវទៅថ្ងៃងាប់ចឹងទៅថ្ងៃចំណេញអត់ Bombastic side eye. បន្ទាប់ពីញ៉ាំបើរបស់គេបានពីរហើយប្រូញ៉ាហ្នឹងគឺមានកម្លាំងព្រឹសហ្មងណាដើរវាយគេពេញ map ហ្មងណាសាហាវដល់កហ្មងវាយមួយងាប់ចូលវាយមួយទៀតសាហាវហ្មងវាយគេដល់សារ៉េទៀតណាត្រឹម4នាទីសោះសាហាវកោខៅហ្មងណាដើរវាយគេពេញ map ហ្មងណាគេឃើញក៏ខ្លាចដែរបន្ទាប់ពីប្រូមេហាហ្នឹងងាប់ជាច្រើនដងហើយឥឡូវហ្នឹងមានលុយវាយចេញវិញហើយប្រូមេហាចេះចូល team fight តានេះអឺមានអីចូលវាយគ្នាចឹងមក5នាក់មក5ទៅ5មកចឹងទៅយើងវាយយកឈ្នះបានហើយនេះអូតម្លាក់ឡតជួយវាយគេចឹងទៅមានអីមានគីឡូអីមួយយើងណាប្រូមេហាហ្នឹងក៏បាញ់ខ្លាំងហើយប្រូញ៉ាហ្នឹងក៏ចាក់សាហាវទៀតតែសំខាន់ team fight មិញហ្នឹងបានបើក្រហមរបស់គេទៀតវាយតែមនុស្សសោះហ្នឹងបានបើក្រហមដែរថាឲ្យថាមីយ៉ាហ្នឹងកុំឲ្យមានលុយឲ្យសោះតែមានលុយហ្នឹងគឺរះគេសាហាវហ្មងរះដូចម៉ាស៊ីនដេហ្មងលងញាប់អត់ដកដៃសោះមើលប្រូហ្នឹងឲ្យនៅមើលរះរះសាហាវហ្មងរះដកដៃសោះហ្មងហើយកុំសង្ឃឹមថាស៊ីពេគាត់បានឯសោះបើរះសាហាវហ្មងហ្មងនេះឥឡូវ team fight ហ្នឹងគឺបានកើតឡើងទៀតហើយអ្នកគ្នាលើកហ្នឹងបើសិនជាយើងវាយគេឈ្នះគឺយើងបុកយកឈ្នះបានហើយនៅដោយសារ lot យើងទៅបុកគេតើនោះបាច់ទេបាច់ទេបាច់ទេយេអ្នកគ្នាឈ្នះហើយ Victory! អូយប្រូពីរនាក់ហ្នឹងគឺសាហាវខ្លាំងមែនតើហ្មងណាហើយគាត់មកជួយ up rank គឺអត់ខំម្ដងសោះហ្មងណាម៉ាណាលេងហ្គេមទៅ10នាទីសោះឈ្នះបាត់អ្នកគ្នាអញ្ចឹងហើយបានថាពួកគាត់សាហាវខ្លាំងមែនតើជាពិសេសប្រូញ៉ាហ្នឹងហ្មងគាត់លេង hyper សាហាវមែនអ្នកគ្នាគឺគាត់ណា carry បានមួយហ្គេមហ្មងណាអត់សរសើរបានទេប្រូមេហា EXP តែងអីគឺលេងល្អតអស់គ្នាហ្មងហ្គេមហ្នឹងគឺល្អ perfect ហ្មង free ticket លើកទី2 Fanny ហ្នឹងអ្នកគ្នាគឺ free នៅថ្ងៃទី20អ្នកគ្នាបើសិនជាអ្នកគ្នាចង់កក់ពេជ្រអីអ្នកគ្នាអាចកក់នៅ page order top up បានអ្នកគ្នាគឺមានទទួលការ free order ហ្នឹងចាប់ពីថ្ងៃហ្នឹងតទៅអញ្ចឹងណាចំពោះវីដេអូគឺបានមកដល់ទីបញ្ចប់ហើយអ្នកគ្នាបើសិនជាអ្នកគ្នាហ្នឹងបានមើលវីដេអូនេះដល់ចំណុចនេះអ្នកគ្នាកុំភ្លេច comment រូបបេះដូងពណ៌ស្វាយខ្ញុំដឹងផងបើសិនជាអ្នកគ្នាមើលវីដេអូនេះនៅក្នុង page អ្នកគ្នាកុំភ្លេចចុច follow ហើយនិង like ផងហើយបើសិនជាអ្នកគ្នានឹងមើលវីដេអូនេះនៅក្នុង YouTube អ្នកគ្នាកុំភ្លេចចុច subscribe ហើយនិងចុច like ដូចគ្នាហើយចំពោះ fan fan នៅក្នុង TikTok វិញណាបើសិនជាបានមើលវីដេអូនេះដល់ចប់ហើយអ្នកគ្នាកុំភ្លេចចុច like ហើយនិងចុច report វីដេអូផងណា